អូខេអញ្ចឹងគឺយើងវាយឲ្យលើសចំនួនមកយើងដាក់50អឺ50ទៀតមកបូកនឹង20អញ្ចឹងទៅអញ្ចឹងលទ្ធផលរបស់យើងចេះយ៉ាងម៉េច50 + 50 + 20ស្មើនឹង120តែមកគឺចាញ់រងស្គរអូខេសិស្សស្រីអ្នកទាំងអស់ស្វាគមន៍សារជាថ្មីមកកាន់ផេកមិស្រតិ Hot IT ខាងនេះគឺយើងចាប់ដើមនៅមេរៀនថ្មីមួយទៀតដោយមេរៀនថ្ងៃនេះគឺយើងនិយាយអំពីលក្ខខណ្ឌនៅក្នុងភាសា C វិញម្ដងដែលយើងចាប់មកចំណុចគឺយើងរៀនអំពី ifl ហើយនិង ifl if ថាតើវាដំណើរការរបៀបម៉េចអូខេអញ្ចឹងដើម្បីកុំឲ្យខាត់ពេកយើងចាប់ដើមបើកម្មវិធីរបស់យើងមកអញ្ចឹងកម្មវិធីរបស់យើងគឺដោយយើងបានដឹងស្រាប់ហើយគឺយើងប្រកួតប្លុក ហ <Sit'd> you you ើយបន្តមកទៀតយើងអាចបើក project យើងក៏បានដែរប៉ុន្តែនៅក្នុងមេរៀននេះគឺ admin ចាំបង្កើត project ថ្មីដើម្បីយើងដាក់មេរៀនថ្មីមួយទៀតដោយសារ admin ចាំរៀបសាទឹកមេរៀនមុនមុនឲ្យយើងមានឯកសារអញ្ចឹងយើងអាចបង្កើត project ថ្មីឬមួយក៏អាចយក project ចាស់មកប្រើក៏បានដែរអូខេការបង្កើត project ដោយ admin បានប្រាប់ពីមុនពីមុនមកអញ្ចឹងគឺវាអត់មានអីខុសគ្នាទេ អាយពលសិនបងប្អូនទាំងអស់គ្នាដែលមិនទាន់បានមើលវីដេអូរបៀបបង្កើតរបៀបអីនេះទាំងអស់គ្នាអាចចូលទៅមើលនៅក្នុង YouTube បានគឺមានវីដេអូទាំងអស់អូខេប្រចេកយើងយើងអាចឈ្មោះមកអញ្ចឹងនៅក្នុង Meet នេះគឺ admin ចង់ដាក់ FL បន្ទាប់មកទៀតយើងកំណត់ទីតាំងមកតើតើទីតាំងយើងនៅកន្លែងណាគឺនៅក្នុង Learn C មកអូខេរួចហើយ Nick កន្លែងនេះគឺ admin អីទេ Nick Finish ធម្មតាបន្ទាប់មកយើងនឹងបានកន្លែងនេះគឺ FL 1យ ចឹងស hey. ោះរបស់យើងគឺម៉ែនផ្ទាប់មកយើងនឹងបានឧទាហរណ៍ហើយយើងអាចរันបានគឺអឺវានឹងដំណើរការឲ្យយើងស្រាប់ទាំងម្ដងអត់មានបបាក់ទេនេះគឺជាលទ្ធផលអូខេអញ្ចឹងគឺការបង្រៀនឬមួយក៏យើងរៀនអំពី FL នេះក៏វាអត់មានអីខុសគ្នាជាមួយនឹងភាសាផ្សេងទៀតអីប្រហែលដែរអញ្ចឹងការដំណើរការរបស់វាគឺយើងនិយាយអំពីលក្ខខណ្ឌពិតមានពិត ចឹងនៅក្នុងលក្ខខណ្ឌពិតមិនពិតនេះតើតើនៅពេលដែលវាពិតតើយើងចង់ឲ្យវាធ្វើអីមិនពិតឲ្យវាចង់ឲ្យវាធ្វើអីកន្លែងហ្នឹងឯងដែលយើងអាចប្រើលក្ខខណ្ឌ if បានចឹងការប្រើលក្ខខណ្ឌគឺយើងចូលមកក្នុងភាសា c ឲ្យម្ដងកន្លែងនេះយើងអាចបង្ការទេបានចឹងដោយនៅក្នុងនេះគឺ admin វាយបង្ការទេមក data type មកយើងដាក់ a b c មក អញ្ចឹងការប្រកាសអថេរនៅត្រង់កន្លែងនេះប្រសិនបើជា data type យើងដូចគ្នាអញ្ចឹងអថេររបស់យើងយើងអាចប្រកាសជាមួយគ្នាបានឧទាហរណ៍ដូចជាការពីមុនយើងប្រកាសយ៉ាងម៉េចគឺយើងប្រកាស INT A ហើយ INT B ហើយឬមួយក៏ INT C អញ្ចឹងទៅអញ្ចឹងយើងអាចប្រកាសមួយមួយអញ្ចឹងបានប៉ុន្តែក្នុងលក្ខខណ្ឌមួយគឺយើងអាចប្រកាសដូចគ្នាអញ្ចឹងដែរប៉ុន្តែយើងងាយស្រួលជាងគឺយើងប្រកាសខាងលើលុះត្រាតែអា អ pues like ាថេររបស់យើងនេះវាជាប្រភេទ data ដូចគ្នាវាជាប្រភេទទិន្នន័យដូចគ្នាអញ្ចឹងយើងអាចໃຊ້ជាមួយគ្នាបានគន្លែងហ្នឹងគឺជាកន្លែងថ្មីបន្ទាប់ពីយើងអឺរៀនពីមេរៀនបន្ទាប់អូខេអញ្ចឹងបន្តមកទៀតឥឡូវគឺ admin បានបែបនេះហើយអញ្ចឹងយើងអាស aign ម្ល័យបានអញ្ចឹងអាស aign ម្ល័យចាប់ផ្ដើមអាស aign ម្ល័យ A យើងស្មើប្រមាណ A ឧទាហរណ៍ថាស្មើ2អញ្ចឹងទៅហើយ B យើងស្មើប្រមាណ B យើងស្មើ1អញ្ចឹងទៅ ហើយ c c យ៉ាង max c យើងចង់ឲ្យ a បូកនឹង b ជាងជាង c បូកនឹង b មក okay complete semicolon បន្ទាប់មកយើងបានអាសាយនំឡាយ ab ឲ្យអូខេបន្ទាប់មកទៀតគឺយើងអឺអាចបង្ហាញនំឡាយនឹងបានដោយ admin បាន5អញ្ចឹងគឺយើងអាចបង្ហាញនំឡាយដោយសារដោយដោយដោយកន្លែងត្រង់កន្លែង print ness lower បើស្ិនយើងចង់ឲ្យវាបង្ហាញនំឡាយយើងអាចបង្ហាញកន្លែងនឹងបានអញ្ចឹង admin ទំលឹកមេរៀនទៅចុះ គឺយើងធ្វើយ៉ាងម៉េចគឺយើងវាយភីរយមកភីរយអីគេភីរយ D ហើយឥឡូវយើងដាក់ A ស្មើភីរយ D គ្រូយើងដាក់ B ស្មើភីរយ D ដូចគ្នាអូខេព្រោះហើយយើងបោះតម្លៃឲ្យមក A ហើយនឹង B អូខេអញ្ចឹងយើងបានយ៉ាងម៉េចគឺយើងបាន A កន្លែងនេះគឺស្មើ2ហើយ B កន្លែងនេះគឺស្មើ ម okay. ួយអញ្ចឹងយើងរ៉ាន់មកអូខេអញ្ចឹងយើងរ៉ាន់ឃើញទេអញ្ចឹង A គឺស្មើ2 B គឺស្មើ1កន្លែងនេះគឺយើងបានរៀននៅក្នុងមេរៀនមុនឥឡូវយើងចាប់ដើមប្រើលក្ខខណ្ឌវិញម្ដងប្រើលក្ខខណ្ឌយ៉ាងម៉េចអញ្ចឹងនៅត្រង់កន្លែងនេះគឺយើងអឺសេខាងក្រៅលក្ខខណ្ឌអញ្ចឹងលក្ខខណ្ឌកន្លែងនេះយើងចង់ឲ្យវាដូចម្ញអញ្ចឹងយើងប្រើ if ចាប់ដើម if ដំបូងគឺ A វាអាចទៅប្រើ if else ទេយើងប្រើ if សិន ចឹងកន្លែងនេះបើសិនบ่យើងចង់បានថាបើសិនជា A ចឹងលេខខណ្ឌរបស់វាយើងដាក់មក A បន្តមកយើងដាក់លេខខណ្ឌមកក្នុងកញ្ចក់ A ស្មើប្រមាណស្មើ1ហើយវាចេញជាអីយើង Enter ចុះក្រោមមកហើយយើង Complete អឺ angle curly bracket បន្តមកទៀតយើងដាក់ print មកឥឡូវយើងយក print នេះ print ខាងលើនេះយកទៅដាក់ខាងលើនេះអូខេ ចឹងយើងបាន print if បន្តមួយទៀតកន្លែងនេះកណ្ដាលនេះយើងលុបចោលដោយសារជីយើងត្រូវសរសេរថ្មីចឹងយើងត្រូវលុបចោលមកបន្តមកយើងអឺជាដាក់អីគេអឺ print នេះគេបើសិនជាវាស្មើ1ចឹងដាក់វាស្មើបើសិនជាវាស្មើ1ឲ្យវាស្អីគេឲ្យវាចេញ Hello World អីចឹងទៅឃើញ Hello World អញ្ចឹងលក្ខខណ្ឌកលៃនេះគឺមានន័យថាលុះត្រាតែពិតអញ្ចឹងយើងមើលយើងមើលថា A នៅខាងលើគឺយើងស្មើ2ចំណែកខាងក្រោមគឺយើងឲ្យវាស្មើប្រមាណស្មើ1អញ្ចឹងយើងមើលកលៃនេះគឺយើងកត់សម្គាល់ថានេះកលែងសញ្ញាស្មើ2ហើយនិងកិសញ្ញាស្មើ1ហ្នឹងវាខុសគ្នាយ៉ាងម៉េចកលែងសញ្ញាស្មើ1នេះគឺមានន័យថាយើងបោះតម្លៃឲ្យអញ្ចឹងមានយើងបញ្ចូលតម្លៃឲ្យអូខេអាស aign តម្លៃឲ្យ A នេះវាស្មើនឹង2 ប៉ុន្តែនៅខាងក្រោមនេះខាងក្រោមនេះគឺយើងប្រើពាក្យថា equal មានន័យថា a នឹងគឺវាស្មើនឹង1មិនមែនបោះតម្លៃឲ្យ a នឹងវាមាន1ណាអាខាងលើនេះគឺ a មាន2ខាងក្រោមនឹងគឺមិនមែន a មាន1ទេគឺមានន័យថា a ស្មើនឹង1អូខេអញ្ចឹងយើងកន្លែងនេះគឺយើងត្រូវសន្សេស្មើ2អញ្ចឹងបើសិនតែយើងស៊ីស្មើ1គឺខុសហើយអូខេអញ្ចឹងគឺមានន័យថាយើងមើលកន្លែងនេះ a គឺយើងមាន2អញ្ចឹងយើងឧទាហរណ៍ថាប្រសិនបើ A វាស្មើនឹង1វិញតើវាឲ្យចេញយើងចោតឲ្យចេញអីយើងឲ្យចេញ print hello world អញ្ចឹងនៅពេលដែលវារันគឺយើងវាយ៉ាងម៉េចឥឡូវនេះយើងមើលលក្ខខណ្ឌពិតមិនពិត A ស្មើ1ពិតទេគឺអាចពិតទេដោយសារឯង A នេះវាដាក់ស្មើ2ប្រហែលណាណៃពីលើហ្អេអញ្ចឹងអ្វីដែលយើងរันមកគឺវាចេញយ៉ាងម៉េចគឺវាអត់មានចេញអីទេដោយសារយើងលក្ខខណ្ឌលុះត្រាតែពិតទើបវាដំណើរការអូខេចឹងយើងរันមក thì chẳng cứ vi ởn miền chĩnh ấy thế nó tròng cái này cứ ởn miền chĩnh ấy xó hết thằng mọ đối xa ấy cứ luất trát thì pịt thì vận hành chẳng tới vi ởn chắp được làm lai bởi tại ủ ti hô thì dương assign cứ e này cứ sửa 2វិញ a sửa 2 chẳng vi năng print cái gì print hello world chẳng đặt a e sửa 2 okay chẳng miền ấy tha vi chắp được pịt thế chẳng miền ấy tha cái này cứ pịt hay dương mờ khang lơ cứ 2 sửa khn chẳng đp để dương run mọ vi chẳng như mịch គឺវាចេញ hello world a = 2អញ្ចឹងគឺវាចេញ statement នេះវាចេញ statement ខាងក្រោមកន្លែងនេះគឺជា statement ដែលយើងចង់ឲ្យវាចេញអីយើងចង់ឲ្យវាចេញពីអីយើងសេកន្លែងលេខខណ្ឌមកអញ្ចឹងដល់ពេលដែលវាដំណើរការគឺវាត្រួតពិនិត្យអញ្ចឹងវាត្រួតពិនិត្យចាប់ពីពីលើមកតាតាថៃហើយនិងអថេបន្ទាប់មកទៀតយើងមើលអថេមានចំនួនប្រមាណបន្ទាប់មកទៀតវានឹងចាប់យកលេខខណ្ឌប្រសិនបើវាចាប់យកណាប្រសិនបើ a = 2បន្ទាប់មកទៀតវានឹង បច្ចេកញ statement ឲ្យយើងតតើបើសិនបើនឹង២យើងចង់ឲ្យចេញអីចេញ hello world ឬមួយក៏ចេញអីផ្សេងអាហ្នឹងអាស្រ័យលើយើងទេអូខេអាហ្នឹងគឺ if តែមួយទេគឺយើងប្រាប់តែ if ទេប៉ុន្តែដល់ពេលដែលយើងចង់ប្រាប់ if l តើវាយ៉ាងម៉េច if l ឥឡូវយើងប្រាប់ដាក់ l មកខាងក្រោមយើងសរសេរពីក្រោមប៉ុន្តែយើងមានន័យខាងក្នុង curly bracket ហ្នឹងទេយើងទៅសរសេរខាងក្រោម curly bracket មក l អានេះយើងប្រាប់ l ហ្នឹងណាតទៅទៀតហើយយើងដាក់ curly bracket តើមកយើងតា print if អូខេហើយដាក់ sorry not found អូខេហើយយើងដាក់ semi colon មួយមកបន្តមកទៀតនៅត្រង់កន្លែងនេះគឺដល់ចំណុច if l វិញមកដល់ if l នឹងមានន័យថាម៉េច if ប្រសិនបើនេះពីនេះលេខខណ្ឌពិតគឺវារត់ចូលមួយនេះ ប៉ុន្តែចោះ L ហេតុអីបានយើងមិនចាំបាច់ប្រើលក្ខខណ្ឌអូខេហេតុឱ្យវិញមិនយើងបំពេញថាបើមិនបើ L ស្អីស្អីផ្សេងទៅអញ្ចឹងអញ្ចឹង L កន្លែងនេះគឺដូចជាប្រសាអងលេអញ្ចឹងគឺ L មានន័យថាដតី2ក្រៅ2អញ្ចឹងមានន័យថាក្រៅ2នេះក្រៅ2ឱ្យលឺនេះប្រសិនបើឱ្យលឺអត់ត្រូវទេគឺមានន័យថាឱ្យក្រោមហើយអាកន្លែងនេះគឺថា L គឺចប់តែមកអត់ចាំបបាក់អីវិញឆ្ងាយទេមានន័យថាបើសិនជាឱ្យលឺមិនមិនត្រូវគឺចេញឱ្យក្រោម តែប្រសិនបើអាលើវាចំនួនវាចាញ់ពិតអាក្រមគឺវាអត់ពិតស្រាប់ទៅហើយអញ្ចឹងវាទៅតែវាចាញ់ពិតកន្លែងនេះចាញ់ពិតគឺកន្លែងនេះគឺវាត្រូវ print hello world ប៉ុន្តែបើមិនពិតទេគឺវា skip អាខាងលើចោលវារត់មកក្រោម sorry not found អញ្ចឹងយើងមើលយើងមើលទៅពេលដែលយើង run មកថាវាយ៉ាងម៉េចអូខេទៅពេលដែលយើង run មកគឺវាចាញ់បែបនេះ hello world a = 2ចំណែកទៅដែលយើង do អូខេអញ្ចឹងឥឡូវ admin ដាក់តូចតិច ច okay. okay. ូលមើលអូខេអញ្ចឹងដល់ពេលដែលយើងដោឥឡូវយើងដោចំនួននេះតើជាចំនួន3វិញថាតើវាយ៉ាងម៉េចយើងសេវមួយមកអូខេអញ្ចឹងយើងមើលចំនួននេះគឺជាចំនួន3យើងមើលអត្ថយើងស្មើ3ប៉ុន្តែនៅគេខាងក្រោមលក្ខខណ្ឌឲ្យយើងស្មើប្រមាណ A ស្មើ2លុះត្រាតែស្មើ2ទើបយើងឲ្យចេញ Hello World អញ្ចឹងវាអត់ស្មើ2ទេគឺវាស្មើ3អញ្ចឹងមិនតែខុសអាលក្ខខណ្ឌខាងលើនេះខុសហើយអញ្ចឹងវារត់មកណាគឺវារត់មកខាងក្រោមនេះអញ្ចឹង ការងាររបស់យើងគឺវា print នេះវា print sorry not found អញ្ចឹងណាអញ្ចឹងដល់ពេលដែលយើង run មកឃើញដែរ sorry not found ត្រូវទេអញ្ចឹងនៅត្រង់កន្លែងនេះគឺចង់បញ្ជាក់អ្នកទាំងអស់គ្នាថាក្នុងលក្ខខណ្ឌថាយើងចង់ឲ្យវាចេញចំនួនអីឧទាហរណ៍ថាយើងប្រើណែនាំមួយឲ្យទៅទិញកាដៀវអញ្ចឹងណាអាហ້າពេលព្រឹកយើងទិញកាដៀវមួយចានប៉ុន្តែក្នុងលក្ខខណ្ឌថាវាអត់មានកាដៀវទេតែយើងចង់ឲ្យវាទិញអី អ <cin> ញ <and true> ្ច <famouslyhei> ឹងកន្លែងហ្នឹងគឺយើងធ្វើម៉េចគឺទិញអីក៏ទិញមកឲ្យតែបានຫາពេលព្រឹកអីចឹងទៅអញ្ចឹងអាទិញអីក៏ទិញមកនេះគឺវាព្រីននេះនៅត្រង់កន្លែងនេះគឺដូចគ្នាអត់មានអីខុសគ្នាទេអូខេអញ្ចឹងគឺអាហ្នឹងគឺ if l ដែលយើងប្រើគឺយើងប្រើបែបហ្នឹងគឺវាដំណើរការបែបហ្នឹងអាហ្នឹងគឺពិតឲ្យនឹងមិនពិតអញ្ចឹងលក្ខខណ្ឌគឺយើងមានតែយើងមានតែ2ទេគឺពិតមិនពិតពិតមិនពិតរហូតហ្នឹងឯង01 01រហូត អញ្ចឹងកន្លែងនេះបើសិនបើនេះគឺស្មើនឹងលេខ1មានតែពិតទៅហើយលេខ0ស្មើថាមិនពិតអញ្ចឹងកន្លែងនេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ព្រោះវាអត់មានដូចជាអត់មានអីវិញឆ្ងាយអីប៉ុន្មានដែរអញ្ចឹងទៅបើ admin បញ្យល់ទៅគឺដូចជាអត់មានអីត្រូវបញ្យល់អីវិញឆ្ងាយទៀតដែរអូខេអញ្ចឹងយើងចូលទៅកាន់មួយទៀតគឺ if l if អូខេ if if គឺយើងប្រើចំនួនលក្ខខណ្ឌណាដែលមានច្រើនຈັດពីពីឡើងឧទាហរណ៍ថា យើងមានជម្រើស2មានជម្រើស3មានជម្រើសអននអីចឹងទៅអញ្ចឹងយើងត្រូវការប្រើ ifl អូខេយើងត្រាប់ការប្រើ ifl ដើម្បីឲ្យវាដំណើរការចាប់យកនៅលក្ខខណ្ឌរបស់យើងអញ្ចឹង ifl ក៏យើងសរសេរអត់មានអីខុសគ្នាប៉ុន្មានដែរអញ្ចឹងយើងគ្រាន់តែសរសេរ ifl នេះហើយយើងសរសេរស្អីគេ if មកអូខេអញ្ចឹងគឺយើងបន្ទាប់នេះទី1គឺយើងសរសេរ if បន្ទាប់មកទៀតបើសិនបើមានលក្ខខណ្ឌបន្ទាប់ទៀតយើងសរសេរ else ហើយប្រសិនបើមានលក្ខខណ្ឌបន្ទាប់ទៀតយើងមានពី3ជំរើសអញ្ចឹងទៅគឺយើងសរសេរដូចគ្នាអញ្ចឹងប៉ុន្តែនៅត្រង់កន្លែង if else កន្លែងនេះគឺយើងត្រូវមានលក្ខខណ្ឌខាងខាងក្រោយវាអញ្ចឹងយើងយ៉ាងម៉េចលក្ខខណ្ឌយ៉ាងម៉េចលក្ខខណ្ឌថាប្រសិនបើ a ស្មើនឹង2ឲ្យវា print hello world ប៉ុន្តែប្រសិនបើឲ្យលឿនេះវាមិនមែនស្មើ2ទេគឺយើងឲ្យរត់ចូលអីគេ ឲ្យរត់ចូលទី2អញ្ចឹងទី2ឲ្យវារត់ចូលយកមក B ស្មើ1 B ស្មើ1អញ្ចឹងវាចាប់យកតែ1ទេកន្លែងហ្នឹងគឺវាចាប់យកតែ1ទេអូខេអញ្ចឹងគឺ admin ຖາມមកកន្លែងនេះគឺវាចាប់យកដំណើរការតែ1ទេវាអត់ដំណើរការ2ទេណាអូខេអញ្ចឹងឧទាហរណ៍ថាខាងលើបើសិនជាពិតគឺវា print តែ1ទេគឺ print hello world គឺចប់ប៉ុន្តែបើសិនជាខាងលើនេះគឺវា អត់មានទេមិនតែវាអត់មាន halo វាអត់មានវាអត់ពិតទេគឺវារត់ចូលមកខាងក្រោមអញ្ចឹងយើងមើលចំនួននេះថាពិតឬមួយក៏អត់ A ស្មើ2យើងមើល A ស្មើ2នេះគឺអត់ទេអត់ពិតទេប៉ុន្តែ B ស្មើ1អញ្ចឹងគឺវា print sorry អញ្ចឹងកន្លែងនេះគឺដាក់ថា B ស្មើ1អញ្ចឹងតាអូខេអញ្ចឹងវារត់ចូលយ៉ាងម៉េចគឺវារត់ចូលនៅក្នុងលេខ2នេះ if l គឺដាក់ l if អូខេអញ្ចឹងដល់ពេលដែលយើង print មកឃើញហ្នឹងគេដាក់បិញឲ្យចោតហើយបានវាមិនរត់ចោលដោយ admin បាននិយាយអញ្ចឹងគឺវាលុះត្រាតែលក្ខខណ្ឌនេះពិតទៅវាអាចដំណើរការបានប៉ុន្តែឧទាហរណ៍ថានេះគឺស្មើ3ដែរតើវាយ៉ាងម៉េចគឺវា print hello world វាអត់មក b ទេដោយសារអីគឺវាដំណើរការពេលលើចក្រមអញ្ចឹងវាត្រូវឆ្លងកាត់សួរសិនពិតអត់បើមិនពិតទេទៅមួយទៀត ហើយបើមិនពិតទេទៅមួយទៀតបន្តបន្តទៀតរហូតអញ្ចឹងបើសិនតលក្ខខណ្ឌមួយពិតគឺវាគឺវាចេញ statement ឲ្យយើងហើយអ្ហេអញ្ចឹងគឺវាអត់ចេញឲ្យគេគឺវាអត់ចេញ B ទេអញ្ចឹងនៅត្រង់កន្លែងនេះគឺចង់បញ្ជាក់អ្នកទាំងអស់គ្នាអំពីការប្រើអញ្ចឹងឧទាហរណ៍ដែលយើងមានទៀតទៀត L បើសិនបើអឺយើងថែមមកកន្លែងនេះគឺយើងដាក់ d យអ៊ីចឹងមក c d អូខេហើយយើងកន្លែងនេះយើងដាក់ d មក d ស្មើនឹងអី d ស្មើនឹង1ហើយ d ស្មើនឹង4អ៊ីចឹងមករួចហើយយើងសរសេរ curly bracket អាហ្នឹងគឺសម្រាប់លក្ខខណ្ឌមួយផ្សេងទៀតហើយកន្លែងនេះគឺយើងអាសាញ់លំដាយហើយយើងអាសាញ់លំដាយឲ្យពីខាងលើក៏បានដែរអត់បញ្ហាទេឧទាហរណ៍ទៅអ្នកទាំងអស់គ្នាចង់អាសាញ់លំដាយពីខាងលើមកអូខេគឺបានដូចគ្នាអត់បញ្ហាទេ អាយយ៉ាបន្តមកទៀតយើងសរសេរ print មកឲ្យវិច្ញ statement the statement តើយើងចង់ឲ្យវិច្ញអីដាក់ហើយយូរអញ្ចឹងមកខ្សែលើយើងចង់ទេអូខេអញ្ចឹងមានន័យថានៅត្រង់កន្លែងនេះគឺវាដំណើរការមករហូតបើសិនបើលេខគណនីទី1មិនប៉ុណ្ទេវារត់ចូលក្នុងលេខគណនីទី2បើសិនបើលេខគណនីទី2ទេឬវារត់ចូលក្នុងលេខគណនីទី3អូខេនៅត្រង់កន្លែងហ្នឹងណាអូខេយើងមើលនៅត្រង់កន្លែងនេះយើងមើលថាតើពីពិតអត់ ច uh, okay. okay. ាំមើពិតអញ្ចឹងយើងដូរមកយើងអឺចង់ឲ្យវាខុសដើម្បីឲ្យវារត់ចូលនៅក្នុងទី3អញ្ចឹងកន្លែងនេះគឺ B ដោយសារ B យើងមួយយើងដាក់2មកក៏ឲ្យវាខុសអូខេអញ្ចឹងវារត់ចូលអីគេ D ស្មើ4អញ្ចឹងវារត់ចូលក្នុងចង្កល់នេះចេញហាក់ចេញអីគេគឺចេញហើយ U អញ្ចឹងយើងដឹងអំពីដំណើរការរបស់វាអញ្ចឹងណាតើយើងអាចសរសេរលក្ខខណ្ឌនឹងបានអូខេអញ្ចឹងដំណើរការវាគឺយើងដឹងតាលទ្ធផលនេះគឺប្រកាសជាចេញហើយ U ហើយអញ្ចឹងយើងរันមើលថាតើវាចេញឬអត់ okay អញ្ចឹងគឺវាចេញហើយដោយសារអីគឺដោយសារតេអេដមីនបាននិយាយអញ្ចឹងគឺវាដំណើរការពីលើចុះក្រោមអញ្ចឹងបើអាលើវាមិនពិតទេគឺវាសួរបន្តបន្តគ្នារហូតរហូតដល់លេខខាងណាមួយដែលពិត okay អញ្ចឹងឧទាហរណ៍ថាយើងវាមិនពិតទាំងអស់អាយ៉ាងអានឹងក៏ខុសដែរអានឹងពីរអញ្ចឹងទៅប៉ុន្តែវាមិនពិនអញ្ចឹងតើវាចេញអីយើងចង់ឲ្យវាចេញអីបើសិនបើលេខទាំង3នេះ លេខ칸 A B ហើយនិង D នេះមិនពិតទាំងអស់តើក្រៅពីអាហ្នឹងតើយើងចេញអីដូចយើងនិយាយមិនហ្នឹងយើងចង់ Tính កទៀវអញ្ចឹងបើ copy កទៀវចេញ Tính អីចេញអីចង់ទៅ Tính អីគេចង់ Tính អីយើងដាក់មក Print អីគេ U គេ U have to try more អញ្ចឹងមកអញ្ចឹងលទ្ធផលដែលយើងបានគឺវាចេញអាខាងក្រោមនេះ โอเคគឺវាជាខាងក្រោមនេះដោយសារអីយើងមើលលក្ខខណ្ឌ A ពិតទេមិនពិតទេ B ពិតទេគឺអត់ពិតទេ D ពិតទេគឺមិនពិតទេចំណាយខាងក្រោមនេះវាពិតអត់អានឹងគឺលក្ខខណ្ឌក្រៅពី L ក្រៅពីមានហ្នឹងតាអាខាងលើនេះវាជាលក្ខខណ្ឌអីក៏លក្ខខណ្ឌទៅអត់ខ្វល់ទេសំខាន់ខាងក្រោមនេះប៉ះសិនបើអាខាងលើវាមិនត្រូវអស់ហើយគឺមានតែខាងក្រោមនឹងទេមក Okay អញ្ចឹងលក្ខខណ្ឌគឺវាដំណើរការអញ្ចឹងដល់ពេលដែលយើងចុចមកត្រូវទេ You have to try more អញ្ចឹងយើងដំណើរការគឺវាគឺវាដំណើរការអញ្ចឹងអាកន្លែងហ្នឹងគឺសង្ខឹមថាអ្នកទាំងអស់គ្នានឹងយល់អំពីការប្រើ If if L high និង if L if អញ្ចឹងចំណុចនេះគឺមានតែប្រប៉ុណ្្នឹងឯងសម្រាប់យើងប្រើប្រាស់លក្ខខណ្ឌប៉ុន្តែយើងមើលនៅត្រង់កន្លែងនេះគឺយើងអាសាយតម្លៃមែនទេអញ្ចឹង A គ <Indonesia> okay. ឺយើងអាសាញ់តម្លៃឲ្យស្រាប់វាស្មើនឹង3 B គឺយើងអាសាញ់ឲ្យស្ឡាប់ស្មើនឹង1អញ្ចឹង D គឺមានអាសាញ់អាឡាក់អាសាញ់តម្លៃអញ្ចឹងមកយើងដាក់ D មកឧទាហរណ៍តែស្មើ4អញ្ចឹងទៅអញ្ចឹងគឺវាមានអាសាញ់តម្លៃឲ្យស្រាប់ទាំងម្ដងប៉ុន្តែឧទាហរណ៍តែយើងអត់ចង់ឲ្យអាសាញ់តម្លៃអញ្ចឹងទេយើងអត់ចង់ឲ្យមានតម្លៃស្រាំអញ្ចឹងទេយើងចង់បញ្ចូលពី Keyboard វិញតែយើងអាចធ្វើបានអត់អូខេយើងធ្វើបានអញ្ចឹង អានឹងយើងអត់ចាំបាច់ដាក់ទេយើងលុបវាចោលមកអូខេយើងលុបវាចោលមកក៏បានដែរហើយកាលនេះគឺយើងចាំសរសេរក្រោយអីក៏បានដែរអត់បញ្ហាទេអូខេពេលយើងបូកមកយើងចង់បូកឬមួយក៏ចង់គុណអាស្រ័យលើយើងទេវាមិនជាបញ្ហាទេបូក D មួយទៀតមកទៅមកអញ្ចឹងវាដំណើរការយ៉ាងម៉េចអញ្ចឹងនេះគឺជាអត្ថិរបស់យើងហើយយើងយក C អត្ថិ C នេះមកស្មើឯ ស្មើនឹង a + b ហើយនឹងបូកនឹង d អញ្ចឹងអាពូននឹងបានមកពីណាគឺវាបានមកពីការបញ្ចូលពី keyboard របស់យើងអូខេអញ្ចឹងកន្លែងនេះគឺយើងសរសេរ print មកអានេះគឺយើងចង់ឲ្យវាបង្ហាញទីមួយទៅពេលដែលវា run មកពីលើតើយើងចង់ឲ្យវាចេញអីតា please enter number enter number a Okay អញ្ចឹងកន្លែងនេះគឺ a បន្តមកទៀតយើងត្រូវធ្វើគឺដាក់1មក semi colon រួចហើយអញ្ចឹងកន្លែងនេះគឺជាតម្លៃ a អញ្ចឹងយើងត្រូវបញ្ចូលតម្លៃឲ្យវាមែនទេអញ្ចឹងការបញ្ចូលតម្លៃគឺយើងប្រើអីគឺយើងប្រើ scan if Okay នេះគឺយើងជួបថ្មីមួយទៀតហ្នឹងណាគឺ scan if អញ្ចឹងយើងសេមក scan if scan f អញ្ចឹងមានស្រាប់ឃើញទេអញ្ចឹង scan f នេះបន្តមកទៀតយើងអាស aign តម្លៃយើងយើងឲ្យវា scan អីគេយើងឲ្យវា scan ចំនួនចំនួនអក្សរអីឬមួយក៏យើងចង់ឲ្យវាយអីគឺ a មែនទេ a អញ្ចឹងយើងត្រូវសរសេរ%ក្នុងនោះយើងសរសេរមក%%អីគេគឺជាចំនួនអី data type យើងចំនួនអីគេគឺជាចំនួនគាត់ អញ្ចឹងដូចយើងបានប្រើពីមុនមកអញ្ចឹងគឺភីរ៉ូយឌីមែនទេសម្រាប់ IMT គឺភីរ៉ូយឌីបឋមមកទៀតក្បៀស1យើងប្រើអីគេហើយក្បៀសខមាបឋមមកយើងសរសេរនឹងសញ្ញានឹងគេនៅលេខ8សញ្ញានឹងបឋមមកទៀតនឹង A អញ្ចឹងមានន័យថាឲ្យវាយ៉ាងម៉េចគឺឲ្យវា scan នេះឲ្យវា scan ចាប់តម្លៃ A នេះយកមកបោះអូខេ ចឹងនៅត្រង់កន្លែងនេះគឺសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់នៅត្រង់ចំណុចនេះគឺយើងមានអីគេយើងចង់ឲ្យវាអីបើសិនជាយើងចង់ឲ្យវាចំនួន D គឺយើងកន្លែងនេះដាក់ D ចំនួន A គឺយើងដាក់ A យល់បានទេចឹងនៅត្រង់កន្លែងនេះគឺយើងសរសេរដូចគ្នាមួយទៀតឥឡូវ admin copy មកហើយយើងសរសេរដូចគ្នាមកយើងសរសេរព្រោះវាដូចដូចគ្នាទេវាអត់មានអីខុសទេយើងមាន3មែនទេ Ok, dương miền 7 nhưng dương đạp 7 Tính tiết cứ ảnh ủ một tiết nghi xua chương trình tiết Ok, dương đạp 7 máu cha khăng lơ chi chùm nuôn ấy Chùm nuôn bì vậy nế Dương đạp bì máu Hồi uh, Cái lấy nế cứ dương đô tự bì đá hay nè trong cái lấy cứ kì Đi hay cái lấy nế cứ dương đô tự đi đá Ok bắt đầu một tiết À vậy thì dương trâu dương mơ nè trong cái lấy cứ dương biên cho bật tuột tì Dương cho bật tuột bật tuột cứ Slide ăn ឲ្យអូខេហើយចុចបន្តមកហើយយើងចុចបន្តទៀតមកអូខេអញ្ចឹងគឺមានតែប្រប៉ុណ្្នឹងឯងដែលយើងត្រូវធ្វើអញ្ចឹងដល់ពេលដែលយើង scan មកដល់ពេលដែលយើងបញ្ចូលឲ្យគឺវាយើងរត់មកហើយនៅត្រង់កន្លែងនេះគឺវាដំណើរការឲ្យយើង វិធិរំលំការឲ្យយើងគឺអ្វីដែលយើងត្រូវចង់បានគឺយើងចង់បានអ្វីយ៉ាងម៉េចយើងអត់ត្រូវការប៉ុណ្្នឹងទៀតទេអូខេអ្វីដែលយើងត្រូវការគឺយើងចង់លក្ខខណ្ឌផ្សេងអានេះគឺយើងឧទាហរណ៍មុនអញ្ចឹងយើងលុបចូលមកអញ្ចឹង if ប្រសិនអីគេយើងចង់ឲ្យវាទៅតែបូកលេខចាប់ពីចំនួនប្រហែលឧទាហរណ៍ដែលយើងនិយាយជប់ធ្លាក់ចុះចាប់ពីចំនួនប្រហែលជប់ចាប់ពីចំនួនប្រហែលធ្លាក់អូខេអញ្ចឹងកន្លែងនេះយើងដាក់លក្ខខណ្ឌមកប្រសិនបើប្រសិនបីគេ អញ្ចឹងយើងចាប់ផ្ដើមមកនេះគឺជាអ្វីដែលយើងចង់បានគឺ C មែនទេបើមិនបើ C C តូចជាង50អីចឹងមកតូចជាង50តូចជាង50គឺស្មើប្រហែលស្មើ49ចុះក្រោមអេតូចជាង50អូខេ50អញ្ចឹងឲ្យយើងចង់ឲ្យវាធ្វើអីហ្នឹងគឺដំណើរការរបស់យើង statement របស់យើងយើងចង់ឲ្យវាធ្វើអី print មក you fail Okay you fail. មានតែធ្លាក់ហើយ50ចក្រមធ្លាក់ចចំណៃជាប់យើងដាក់អី If ដាក់ L if Okay យើងប្រើ L if L if បៀបមកវាចង់ឲ្យវាយ៉ាងម៉េចទៀតលក្ខខណ្ឌផ្សេងទៀតមានតែបើចូលបើស្អិនទៅ50ឡើងលើវាយ៉ាងម៉េចអញ្ចឹងយើងដាក់50ឡើងមកថាតា C ស្មើនឹងឬ thom ceng ruy smal you na thom ceng ruy smal ma thom ceng ruy smal 50 okay jeung chang oy vi thue ay chop mhen eh nak chop ma tas print haey jeung se say ma tas okay chang damna ka vih kuer mi tae pa panang hay ot min ay veng chngai de chang jeung meur na trang kalai ni គឺយើងចាប់តម្លៃ C របស់យើងឥឡូវយើងបើយើងពិបាកមើលយើងយកក្រោមឲ្យយើងឲ្យលើនេះដាក់ក្រោមវិញអូខេអញ្ចឹងក៏បានដែរអត់បញ្ហាទេអូខេអញ្ចឹងទៅពេលដែលយើងរ៉ាន់មកយើងមើលទៅពេលដែលយើងរ៉ាន់មកគឺវារ៉ាន់យ៉ាងម៉េចគឺវារ៉ាន់ចាប់ពីលើមក print if please enter a ត oh, uh, uh, ែមកវា scan all កន្លែងនេះគឺ admit flick នៅត្រង់កន្លែងនេះគឺយើងប្រើថ្មគំដលអ ប្លែកនេះគឺអាចមានភ្លេចយើងប្រើថ្មីកដោលមកដើម្បីកដោបភាគរយរបស់យើងអញ្ចឹងខាងក្រោមនេះគឺយើងប្រើទាំងអស់អានេះកន្លែងនេះគឺយើងប្រើទាំងអស់យើងប្រើទាំងអស់ហើយយើងអត់អាចអត់បានទេបើអត់ error ហើយអូខេហើយយើងដាក់មកអូខេអញ្ចឹងគឺយើងរ៉ាន់ម្ដងទៀតមកគឺយើងអ வை ដែលយើងត្រូវធ្វើទី1គឺយើងបញ្ចូលតម្លៃ A ដែលយើងសរសេរមក scan if អញ្ចឹងបើមិនសិនទេយើងអត់ scan យើងអត់មានតម្លៃបញ្ចោលទេណាអញ្ចឹងយើងត្រាំអញ្ចឹងគឺអាហ្នឹងគឺជាទម្រង់នៃការសរសេរការបញ្ចោលគឺយើងត្រូវប្រើប្រើមួយនេះប្រើ scan if ដើម្បីយើងអាចបញ្ចូលតម្លៃបានហើយការបញ្ចោលអសាក៏វាមានភៀបផ្សេងគ្នាដែរប៉ុន្តែយើងប្រើឆាប្រើផ្សេងយើងអត់មានប្រើសរសេរយើងប្រើ scan if ដូចគ្នាប៉ុន្តែកន្លែងនេះគឺយើងប្រើភាករយផ្សេងអញ្ចឹងអឺ នៅក្នុងមេរៀនក្រោយអេ ඩ් មីតនៅនងបង្ហាញអ្នកទាំងគ្នាបន្ថែមអញ្ចឹងនៅត្រង់កន្លែងនេះយើងសរសេរថ្មីកម្ដលអមសងខាងមកបើទៅមកភីរយគេគឺភីរយ D ដោយសារអីគឺយើងណាតាថាយជា INT បើទៅមកទៀតយើងដាក់ N មក N នេះគេយើងចង់ឲ្យវាបោះតម្លៃគេគឺបោះតម្លៃ A បើទៅមកទៀតខាងក្រៅក៏ដូចគ្នាយើងចង់ឲ្យវាបោះតម្លៃ B ហើយខាងក្រៅយើងចង់ឲ្យវាបោះតម្លៃ D បើទៅមកទៀតលទ្ធផលរបស់យើងគឺចង់ឲ្យវាបកបញ្ចោគ្នារួចហើយយើងឲ្យលេខខណ្ឌ លេខខាងរបស់យើងគឺតូចជាង50គឺមានតែចាប់ពី59ចុះក្រោមគឺវាធ្លាក់ហើយផ្សេងគឺ59ឡើងគឺវាជាប់អូខេអញ្ចឹងគឺអឺយើងអាចរันបានឥឡូវយើង compile ហើយ run មកទៅមុនទៀតវានឹងចេញបែបហ្មត់អូខេអញ្ចឹងទៅពេលដែលលទ្ធផលបានបែបនេះអញ្ចឹងយើងអាចបាយតម្លៃចូលបានហើយអញ្ចឹងយាយដាក់ enter មក50ទៅមកយើងដាក់10 โอเคហើយយើងដាក់អឺ5អីចឹងទៅអញ្ចឹងដល់ពេលដែលវាបូកចូលគ្នាគឺវាបាន65អញ្ចឹង65ដល់ពេលយើង enter មកតើវាចេញយ៉ាងម៉េចវាចេញយ៉ាងម៉េចគឺវាចេញជាប់អញ្ចឹងយើងមើលនៅត្រង់កន្លែងនេះហេតុឱ្យវាចេញជាប់គឺដោយសារតារិខ័ណ្ឌយើងឱ្យនេះគឺយើងចង់ឱ្យវាអូខេអញ្ចឹងនៅត្រង់កន្លែងនេះគឺយើងចង់ឱ្យវាចាប់ពី50ឡើងធម្មជាងឬស្មើ50 អ hey? <mAh ici> ្ហ៎ចង់ចេញលទ្ធផលអីគេគឺចេញលទ្ធផលជួបចំណាយនៅត្រង់កន្លែងនេះ admin ចង់កែនបន្តិចគឺនៅត្រង់កន្លែងនេះគឺយើងអាចប្រើអឺ slash t slash t គឺមានន័យថាអីគេគឺមានន័យថាទេបអញ្ចឹងយើងចង់ដកគ្នាមកទេបទេបណាយើងចាំបាច់ប្រើ space ហ៎យើងចង់ដកគ្នាមកទេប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 គឺយើងប្រើ slash t អញ្ចឹង slash t នេះបន្ទាប់មកបន្ទាប់មកគឺនៅកន្លែងនេះគឺយើងដោទាំងអស់មក slash t ហ uh, onde... okay. ើយន bizarre... Chanoe... okay. so, ឹងអឺឆ្លាស់ធីទៀតមកហើយនៅត្រង់កន្លែងនេះគឺ admin អឺដាក់ចុចបន្ទាត់ចង់ឲ្យចុចបន្ទាត់ឲ្យវាឆ្លាស់បន្តិចអូខេអញ្ចឹងគឺនៅពេលដែលយើងរันម្ដងទៀតយើងចង់ឲ្យវាចេញភ្លែវិញម្ដងអញ្ចឹងអូខេវាវាកន្លែងនេះគឺម ަތ េបហ្នឹងណាអញ្ចឹង A A ស្មើប្រមាណ A ស្មើ40តើមកទៀតស្មើ3មក2អញ្ចឹងមក okay អញ្ចឹងគឺចេញលទ្ធផលមកវិញគឺវិញអីគឺវិញ fail នេះអញ្ចឹងលទ្ធផលយើងវិញយ៉ាងម៉េចគឺលក្ខខណ្ឌរបស់យើងគឺចង់ឲ្យយើងបញ្ចូលពី keyboard មកធម្មតាដោយសារអីគឺយើងបានប្រើ scan scan if នេះ scan if ហ៎អញ្ចឹងកន្លែងនេះគឺសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ហើយនឹងអាចធ្វើបានសម្រាប់ចំនួនដែលយើងអាចប្រើលក្ខខណ្ឌ if l បាន ប៉ុន្តែនៅពេលដែលយើងនៅត្រង់កន្លែងនេះយើងមើល50ឡើងគឺមានន័យថាម៉េចគឺមានន័យថាប្រហែលលៀនប្រហែលសែនក៏ដោយឲ្យតែធំជាង50មែនទេលេខប្រហែលក៏បានដែរគឺដឹងតែជួបហើយអញ្ចឹងបន្ទុកយើងយើងអត់ចង់ឲ្យមានធំជាង100ទេនៅត្រង់កន្លែងនេះឧទាហរណ៍ថាគេបិទចូលបន្ទុកយើងមានតែ100លេខគេបិទចូលមក70ផង50ផង20ផង10ផងអីចឹងមកប៉ុន្តែលទ្ធផលនៅតែជួបដដែលឃើញទេ លទ្ធផលគឺនៅទៅជាប់ដែរដោយសារអីគឺដោយសារទីយើងកំណត់ឲ្យវាធំជាង59ហ្នឹងគឺជំនួនធំជាង50បាត់ទៅហើយអញ្ចឹងមានតែជាប់អញ្ចឹងវាអត់ចង់ឲ្យអញ្ចឹងទេយើងចង់ឲ្យបើសិនជាធំជាង50អត់ធំជាង100ឃើញអញ្ចឹងមកត្រង់កន្លែងនេះគឺ admin លុបចោលហើយ admin សេសសាថ្មីទៅម្ដងមកកុំឲ្យប្រប៉ាយើងមើលវិញឆ្ងាយឃើញអញ្ចឹងលេខខណ្ឌរបស់យើងគឺទី1ប្រសិនបើ C F C CK ថុំជាងឬស្មើ50ចង់ឲ្យវាធ្វើអីហើយបន្តមកទៀតយើងសេមក clip receipt ឬ hard print អេអញ្ចឹងយើងដាក់ថុំជាង50ជាប់អឺបន្ទាប់មកនៅត្រង់កន្លែងនេះ LF យ៉ាងម៉េចអញ្ចឹងបើសិនលក្ខខណ្ឌផ្សេងទៀតបើសិនជា C នឹងតូចជាងឬស្មើ49 អំនតូចជាងឬស្មើ49យើងចង់ឲ្យវាធ្វើអីចង់ឲ្យវាធ្លាក់ print fail អូខេហើយបន្ទាប់មកទៀតយើងចង់មើលកន្លែងហ្នឹងយើងចង់មើលថាមុនមិញនៅយើងបាននិយាយឲ្យយើងចង់និយាយថាអានេះគឺវាបតុកចាប់ពី50ដុល្លារអញ្ចឹងបើសិនជា150កណ្ដោ140កណ្ដោក៏មិនដល់ទៅជួបដែរអញ្ចឹងយើងគាត់ចង់ឲ្យបានបតុកលឹះពី100ទេ អញ្ចឹងយើងអាចកំណត់កន្លែងហ្នឹងប្រសិនបើ C ធំជាងឬស្មើ50មានឯថា50ដុល្លាររហូតហើយហ្នឹងយើងប្រើ ਐ នមកសញ្ញា ਐ នអូប៉េរ៉ាទ័រគឺ admin បានផុសចូលក្នុងเพจរួចហើយអញ្ចឹងប្រហែលជា admin អាចចូលផុសម្ដងទៀតដើម្បីឲ្យអ្នកទាំងអស់គ្នាបានឃើញអូប៉េរ៉ាទ័រ ਐ នអូប៉េរ៉ាទ័រឬឬមួយក៏ស្្នាប់ផ្សេងផ្សេងហ្នឹងគឺ admin បានផុសរួចហើយអញ្ចឹង C ហើយនឹង C តូចជាងឬស្មើប្រមាណតូចជាងឬស្មើ100 អញ្ចឹងមានន័យថានេះគឺចាប់ពី50ឡើងរហូតដល់100គឺលក្ខខណ្ឌវាអស់ហើយគឺលក្ខខណ្ឌគឺយើងចាប់ឲ្យវាចាប់ត្រឹមប៉ុណ្ណឹងមានន័យថាអំឡុង100រហូតដល់50នោះគឺជាអំឡុងជាប់ហើយប៉ុន្តែប៉ះសិនបើបន្ទុក100យើងឲ្យវាធ្វើអីអូខេអញ្ចឹងបន្ទុក100យើងដាក់ LF ទៀតមកក៏បានដែរ LF បន្ទុក100ចង់ឲ្យវាធ្វើអី C THOM ចឹង100ធ្វើអីឲ្យទៅ print ដាក់ wrong wrong អី wrong អឺ score អីចឹងទៅអូខេអញ្ចឹងអ្វីដែលយើងផ្លិចគឺ semicolon អូខេ semicolon រួចហើយនៅត្រង់កន្លែងនេះគឺមិនសមចោះបន្ទាត់បន្តិចអូខេចោះបន្ទាត់មកឲ្យវាមើលទៅរៀងឆ្លាស់ភ្នែកតិច អាចចប់បន្ទាត់គឺយើងសរសេរនៅក្នុងនេះណាយើងសរសេរនៅក្នុងថ្មកដោយើងមានសេរខាងក្រៅហ្នឹងអូខេអញ្ចឹងយើងមើលម្ដងទៀតដល់ពេលដែលយើងមកចូលតម្លៃនេះ C ស្មើទៅតាមហ្នឹងបើសិនបើ C ហ្នឹងវាធំជាងឬស្មើរហូតដល់អំឡុងក្នុង50ដល់100ហ្នឹងគឺមានន័យទៅជប់ហើយអញ្ចឹងបើសិនត្រក្រោម49ឬមួយក៏49ចុះក្រោមហ្នឹងគឺធ្លាក់ហើយហើយក្រៅពីហ្នឹងមានន័យថាប្រសិនឯចូលលក្ខខណ្ឌអឺ ចុងក្រោយនេះគឺមានតែធំចឹង100គឺមានន័យថាបន្ទុកនឹងខកចឹងដល់ពេលដែលយើងរันមកថាតើវាអាចដំណើរការដោយអ្វីដែលយើងបាននិយាយឬអត់អូខេដល់ពេលដែលយើងរันមកយើងវាវាយវាចូលមកឥឡូវយើងចង់ឲ្យវាចេញអីគេយើងចង់ឲ្យវាចេញជោគចឹងយើងដាក់50មកហើយ30មកអីយ៉ាស់ Enter 30ចឹងចេញអីគេចេញជោគអូខេបន្ទាប់មកទៀត អ្វីដែលយើងត្រូវការយើងត្រូវការគឺធ្លាក់មែនទេយើងចង់ឲ្យវាធ្លាក់ចាញ់ធ្លាក់ចាញ់គឺយើងបុកអីបុកលេខតូចតូចមកពំប៉ាក់ទេអញ្ចឹងគឺធ្លាក់ប៉ុន្តែយើងចង់ឲ្យវាចាញ់នេះចាញ់រង answer នេះរង score នេះចង់យ៉ាងម៉េច100មក101អូខេអញ្ចឹងវាដាញ់ចាញ់យ៉ាងម៉េចរង score ច cư... okay, uh, ឹងបន្ទុកហ្នឹងគឺវាយ៉ាងម៉េចគឺខុសហើយដោយសារអីគឺ100 + 1 + 2អញ្ចឹងវា103អញ្ចឹងវាលើសអញ្ចឹងវាអត់អត់អាចចូលទៅក្នុងលេខខណ្ឌទី1និងទី2បានទេអូខេអញ្ចឹងគឺនេះគឺជាការប្រើ LF ឬមួយក៏ការកំណត់នៃលេខខណ្ឌដែលយើងប្រើប្រាស់ហើយមួយយ៉ាងទៀតបសិនបើនៅពេលដែលយើងដល់ពេលដែលយើងរันបែបនេះហើយនៅពេលដែលយើងបូកលេខឧទាហរណ៍ថា admin 550 โอเคវាយសើបអានេះវាយ30អីចឹងទៅអូខេ30ឬមួយក៏2 3អីចឹងទៅបឋមមកទៀតយើងចង់ឲ្យវានៅត្រង់កន្លែងនេះយើងចង់ឲ្យវាចេញសញ្ញានេះចេញអាលេខ A ស្មើ50 B ស្មើ30សិនរួចឲ្យចេញលទ្ធផលរួចចាំឲ្យជួបឬមួយក៏ធ្លាក់អញ្ចឹងយើងអាចសសេរយើងអាចសសេរបានអូខេអញ្ចឹងយើងវាយមកកន្លែងនេះគឺយើងដាក់ print ឲ្យយើងវាយគេ ភីរ៉យរបស់យើងមែនទេភីរ៉យគេភីរ៉យ D មកយើងដាក់ A A ស្មើ A ស្មើអីគេ A ស្មើភីរ៉យ D ដូចយើងបានរៀននៅក្នុងការពីវីដេអូទី2របស់ admin ហ្នឹងគឺយើងបានរៀនពួកហ្នឹង A ស្មើ D ចោះបន្ទាត់1 B មកគេ B ស្មើភីរ៉យ D ទៀតមកអូខេហើយយើងចោះបន្ទាត់1ទៀត អ uh, ឺ e. yeah. D យើងស្ម -de like, ើភ sure ីរ៉ូដ D អូខេរួចហើយយើងបោះតម្លៃឲ្យវាមក A B អីយ៉ា B ហើយនិង D ប៉ុន្តែយើងមើល C យើងមើល C ណាយើងចង់ឲ្យវាចេញលទ្ធផល C ដែរអញ្ចឹងយើងសេះដូចគ្នាអត់មានអីខុសទេយើងដាក់បងវិញស្រួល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 អូខេសอรี่ យ okay. ើងសេបូកអញ្ចឹងមកដើម្បីយើងស្រួលមើលអូខេហើយយើងដាក់ស្មើភីរយគេគឺភីរយ d ដូចគ្នាហើយយើងសេ c អញ្ចឹងគឺវាបោះរំลายឲ្យម្ដងមួយម្ដងមួយម្ដងមួយអញ្ចឹងទៅអញ្ចឹងមានន័យថា a បូកចំនួនអញ្ចឹងមកតទៅមកទៀតវាចេញសញ្ញាឬមួយក៏យើងអត់ចាំប្រហាក់ដាក់ ឯ A B នំតវិញឆ្ងាយយើងអាចលុបចោលមកក៏បានដែរអាហ្នឹងគឺ admin ឧទាហរណ៍ឲ្យមើលទេມັນបញ្ហាទេអូខេអញ្ចឹងគឺយើងសរសេរបែបហ្នឹងមកបន្តមកទៀតយើងអាចស្រួលងាយស្រួលក្នុងការមើលអញ្ចឹងដល់ពេលដែលយើងរ៉ាន់មកអឺអត់មានបានដាក់ semi colon អូខេ sorry អូខេអញ្ចឹងយើងវាយមក A ស្មើ20មក30 អឺ C ស្មើ20ហើយយើង D ស្មើ20យើងទៅយើងអ៊ីនធើមកវាបោលេកហេសបោលេកអានេះស្មើ20 20.30 20ទៀតរួចស្មើម៉ាន70 70រួចតើបចាញ់លទ្ធផលជួបធ្លាក់អូខេអញ្ចឹងជួបធ្លាក់បើសិនយើងចង់សារ៉េឲ្យវាស្អាតគឺយើងអាស្រ័យទៅលើតាមនឹងអូខេអញ្ចឹងគឺមានតែប្រហែលហ្នឹងឯងដូចជាអត់មានអីវិញឆ្ងាយទេនៅក្នុងមេរៀននេះហើយមេរៀនជិតក្រោយៗទៀតអេអាដមីននឹងបង្រៀនអំពីដូវ៉ាល់វ៉ាល់ឬមួយកលូបអីចឹងទៅ ដើម្បីយើងបានដឹងខ្លះខ្លះអំពី Pisa City អញ្ចឹងនេះគឺ admin រ៉ាន់ចុងក្រោយដើម្បីយើងមើលទាំងអស់គ្នាថាតើវាចេញយ៉ាងម៉េចអូខេអញ្ចឹងគឺយើងវាយឲ្យលើសចំនួនមកយើងដាក់50អឺ50ទៀតមកបូកនឹង20អញ្ចឹងទៅអញ្ចឹងលទ្ធផលរបស់យើងចេញយ៉ាងម៉េច50 + 50បូកនឹង20ស្មើនឹង120តែមកគឺចេញរងស្ក โอเคអញ្ចឹងគឺមានតែប្រហែលហ្នឹងឯងសម្រាប់យើងប្រើលក្ខខណ្ឌ if if l ហើយនិង if l if អូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលយកបានសម្រាប់ការប្រើលក្ខខណ្ឌ conditional ដែលយើងបានប្រើនៅក្នុងភាសា c ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយដែលយើងនឹងនិយាយអំពីមេរៀនបន្តបន្តទៀតសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបាននៅចំណេះដឹងខ្លះៗអំពីមេរៀនវីដេអូមួយនេះហើយនឹងជួយ like នឹងជួយ អសីរនៅក្នុងមេរៀនមួយនេះផងដែរហើយបើស្ដាន់បើអ្នកទាំងអស់គ្នាត្រូវការមើលមេរៀនឲ្យជីច្រើនទៀតពួកនៅក្នុងเพจអាចថាអ្នកទាំងអស់គ្នាប្របាមើលមេរៀនពួកអាចតែយើងផុសវីដេអូខ្លះៗផ្សេងផ្សេងដែលមិនមែនធាតតងពីមេរៀនក៏មានអញ្ចឹងអាចតែប្របាមើលអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅកាន់ YouTube ដែល admin ដាក់ link ជូនស្រាប់ហើយនៅក្នុងនោះគឺមានវីដេអូសមីរៀនច្រើនដែរវាមានចូលទៅ80វីដេអូដែរដែលជាមេរៀនដើម្បីអ្នកទាំងអស់គ្នាអាចមើលបាន ហើយមេរៀនទាំងអស់នេះគឺជាមេរៀន basic ទេអញ្ចឹងអ្នកនរទាំងនេះអាចចូលមើលអ្នកដែលមិនទាន់បានចូលមើលហើយនឹងជួយ subscribe ផងដែរអរគុណសម្រាប់ការទស្សនានៅក្នុងវីដេអូមួយនេះជួបគ្នានៅមេរៀនក្រោយ